មិនទាន់ចប់ទេតុលាការបានចេញដីកាសម្រាប់រឹបអូសទ្រព្យសម្បត្តិមួយចំនួនរបស់ឃាតករដៃឆៅស្រីស៊ីណាទុកជាការធានាសំណងផ្នែករដ្ឋប្បវេណីជូនដល់ជនរងគ្រោះក្រុមគ្រួសារជនរងគ្រោះដែលរងការបាញ់ប្រហារផ្តាច់ជីវិតពីឃាតករដៃឆៅឧក្រិដ្ឋជនស្រីស៊ីណាកាលពីរសៀលថ្ងៃទី16ខែកក្កដាឆ្នាំ2024បានចូលបំភ្លឺបន្ថែមទៀតជូនចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញស្របពេលដែលតុលាការបានចេញដីកាសម្រាប់រឹបអូសទ្រព្យសម្បត្តិមួយចំនួនរបស់ឈ្មោះស្រីស៊ីណាដើម្បីសងសំណងដល់ជនរងគ្រោះចំនួន4នាក់ដែលបានស្លាប់នឹងរងរបួសដោយការបាញ់ប្រហាររបស់ឃាតករឈាមត្រជាក់នេះក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាក្រុមមេធាវីបានដាក់ពាក្យស្នើសុំឲ្យចៅក្រមសាលាដំបងរាជធានីភ្នំពេញចេញដីកាសម្រាប់រឹបអូសជាបណ្ដោះអាសន្ននៅទ្រព្យសម្បត្តិមួយចំនួនរបស់ឧក្រិដ្ឋជនស្រីស៊ីណាទុកជាការធានាសំណងផ្នែករដ្ឋប្បវេណីជូនដល់ជនរងគ្រោះក្រោយតុលាការសម្រេចសេចក្តីបានចូលជាស្ថាពរទ្រព្យសម្បត្តិរបស់ឧក្រិដ្ឋជនស្រីស៊ីណាដែលតុលាការចេញដីការរឹបអូសជាបណ្ដោះអាសន្នរួមមានទី1រថយន្តម៉ាក Samsung Recton ពាក់ស្លាកលេខភ្នំពេញ BL9923 ទី2ក្បាលដីលេខ1207-1203 3-1009ដែលមានទីតាំងស្ថិតនៅភូមិខ2សង្កាត់ច្រាំងចម្រេះទី2ខណ្ឌឫស្សីកែវរាជធានីភ្នំពេញទី3ក្បាលដីលេខ0808-0924-102មានទីតាំងស្ថិតនៅភូមិពោ4ឃុំមកកស្រុកអង្គស្នួលខេត្តកណ្ដាលទី4ដីចំការស្ថិតនៅភូមិបាសិតសង្កាត់ពងសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញទី5ផ្ទះលេខ24ផ្លូវ P10S បូរីពេញហួតសង្កាត់នេរោដខណ្ឌច្បារអំពៅរាជធានីភ្នំពេញទី6ផ្សារបឹងសាឡាងថ្មីផ្លូវ907ភូមិបឹងសាឡាងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញសូមបញ្ជាក់ថាឃាតករឈ្មោះស្រីស៊ីណាត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនជាបណ្ដោះអាសន្ននៅមណ្ឌលអប់រំកែប្រែទី1ពន្ធនាគារព្រៃសរក្រោមការចោទប្រកាន់ចំនួន4បទល្មើសក្នុងនោះរួមមានទី1បទឃាតកម្មទី2បទប៉ុនប៉ងឃាតកម្មទី3បទកាន់កាប់និងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតនិងទី4បទរំលោភលើលំនៅឋានក្នុងសំណុំរឿង2ដាច់ដោយឡែកពីគ្នាពាក់ព័ន្ធទៅនឹងករណីបាញ់សម្លាប់មនុស្ស2នាក់ជាគូដណ្ដឹងនិងបានបាញ់មនុស្ស2នាក់ទៀតបណ្ដាលឲ្យរងរបួសគួររំលឹកថយក្រោយបន្តិចដែរថាកាលពីវេលាម៉ោង 3:50 នាទីរសៀលនៅថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅមានករណីឃាតកម្មដ៏សាហាវខូខើមួយបានកើតឡើងនៅចំណុចផ្ទះមួយកន្លែងបើកអាជីវកម្មថតរូបនៅក្នុងបូរីពេញហួតបឹងស្នោស្ថិតនៅក្នុងសង្កាត់នេរោដខណ្ឌច្បារអំពៅបន្ទាប់ពីមានទំនាស់ពាក្យសម្ដីរវាងអ្នកជិតខាងដោយឧក្រិដ្ឋជនឈ្មោះស្រីស៊ីណាបានចូលទៅដល់ក្នុងលំនៅឋានរបស់ជនរងគ្រោះរួចបានធ្វើសកម្មភាពបាញ់ប្រហារទៅលើមនុស្សចំនួន4នាក់ដោយស្លាប់2នាក់និងរបួស2នាក់ក្នុងនោះរួមមានទី1ឈ្មោះឡុងលីសុងភេទប្រុសទី2ឈ្មោះខិនកញ្ញាភេទស្រីជាគូរណ្ដឹងនឹងគ្នាបានស្លាប់ទី3ឈ្មោះសខុមរាជនានិងទី4ឈ្មោះហុងរិទ្ធិរៈទាំង2នាក់បានរងរបួស